ជាមិត្តកីឡាករគួរឯករាជ្យវិទ្យាដូចជាម្ចាស់ឧបត្ថម្ភទាំងក្នុងកម្មវិធីនេះរួមជួយជាមួយនឹងកីឡាករលំដាប់ប្រដាប់គ្រប់ជាតិសាសន៍ឡើងមុខអរុណសុភិនប្រាំបីទៅឥឡូវ